ក្រោយផ្ទុះរឿងនៃចើមអួតប្រារយៈពេលត្រឹមតែមួយឆ្នាំតាមទាន់ភាពល្បីល្បាញរបស់លោកខាមរៈសិរីមន្តស្រាប់តែនៃចើមបានចេញមុខបកស្រាយយ៉ាងដូចនេះថាបាទប្រិមិត្តនិងមហាជនជាច្រើនបានស្ដាប់ច្បាស់រួចហើយថានៃចើមគឺជាតារាចម្រៀងដ៏មានប្រជាប្រិយភាពមួយក្នុងផលិតកម្មសន្ដេដែលមានសម្លេងធ្ងន់ស្រែកបានខ្ពស់ធ្វើឲ្យមជ្ឈដ្ឋានមហាជនមានការចាប់អារម្មណ៍ក៏ដូចជាទទួលបាននូវការគាំទ្រយ៉ាងខ្លាំងសម្បើមពីទស្សនិកជនផងដែរដោយឡែកការពិភាក្សាថ្មីថ្មីនេះមានព័ត៌មានក្នុងស្រុកមួយបានធ្វើការលើកឡើងថានាយចើមអ៊ូតខ្លួនថាប្រារយៈពេលមួយឆ្នាំតាមទាន់ភាពល្បីល្បាញរបស់ខាមរៈស្រីមុនទន្ទឹមនឹងរឿងនេះដដែលនៅមុននេះបន្តិចនាយចើមបានចេញមុខធ្វើការបកស្រាយតាមរយៈការ live វីដេអូអមជាមួយនឹងខ្លឹមសារយ៉ាងដូចនេះថាវីដេអូនេះហើយបាទដែលខ្ញុំចង់និយាយសូមបងប្អូនឈប់យល់ច្រឡំទៀតទៅណាខ្ញុំមិនបាននិយាយទេកុំមកធ្វើបាបខ្ញុំអីលោកព្រះបងប្អូនជួយ share វីដេអូនេះផងស្រឡាញ់បងប្អូនទាំងអស់គ្នាបាទដោយក្នុងវីដេអូនោះមានខ្លឹមសារថាខ្ញុំបាទជើមសូមអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនអំប្រុសអំស្រីទាំងអស់ដែលជា fan របស់ខ្ញុំនៅពេលនេះខ្ញុំនឹងថានឹងធ្វើជាវីដេអូចេញមកនិយាយពីរឿងរបស់ខ្ញុំជាមួយនឹងលោកខាមរៈសិមុនសូមបកស្រាយហើយនិយាយចំតែម្ដងកុំឲ្យបងប្អូនមានការយកច្រឡំនិងកុំឲ្យបងប្អូនគិតខុសចំពោះខ្ញុំទៀតសម្រាប់ខ្ញុំជាក្មេងមួយរូបដែលជាអ្នកចម្រៀងក៏ដូចជាអតីតអ្នកកំ plaign ហើយខ្ញុំក៏មិនចេះប្រជែងហើយក៏អំនួតខ្លួនអួតអាងអីថាខ្ញុំជាតារាចម្រៀងទើបតែច្រៀងបានរយៈ4ទៅ5ឆ្នាំអួតអីណាដោយតែគេនិយាយនោះទេហើយបើនេះខ្ញុំចាប់អារម្មណ៍រឿងមួយចង់ឲ្យបងប្អូនកុំឲ្យមានការយល់ច្រឡំទៀតដោយក្នុងនោះគាត់បានលើកយកចំណងជើងមួយដែលបានដកស្រង់ចេញពីគេហទំព័រ review hin ដោយបានដាក់ចំណងជើងថាអញនោះលោកចើមអ៊ូតខ្លួនថាប្រារយៈពេលមួយឆ្នាំតាមទាន់ភាពល្បីល្បាញរបស់ខាមរៈស្រីមុនដោយសារតែរឿងមួយនេះហើយក្នុងនោះលោកជើមបានបញ្ជាក់យ៉ាងច្បាស់ហើយថាគាត់មិនដែលបាននិយាយទេដែលគាត់គិតថាគាត់ជាប្អូនគាត់ជាក្មួយហើយម្ចាស់ខ្លួនគឺគាត់មិនបានដឹងទេហើយអ្វីដែលជាការឆ្ងល់នោះគឺគាត់ថាខាង website នេះគ្រាន់តែដាក់ដើម្បីយកភាពទាក់ទាញនិងបង្ខូចគេឈ្មោះរបស់នាយជើមតែប៉ុណ្ណោះហើយនាយជើមបានលើកម្រាមដៃទាំង10ធ្វើការជម្រាបទៅដល់លោកខេមរៈស្រីមុនថាកុំឲ្យមានការយល់ច្រឡំអីបាទហើយគាត់បានបញ្ជាក់ថាក្នុងនាមគាត់ជាសិស្សប្អូនគាត់មិនដែរចង់ទៅប្រកួតប្រជែងជាមួយនឹងរៀមច្បងគឺលោកខេមរៈស្រីមុននោះទេបាទអានេះគឺជាការលើកឡើងរបស់នាយជើមដែលគាត់ចង់បញ្ជាក់ទៅដល់សាធារណជនកុំឲ្យមានការយល់ច្រឡំតទៅទៀតបាទបាទហើយដើម្បីភ្ជាប់នៅក្នុងខ្លឹមសារនេះខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលបានដកស្រង់ចេញពីគេហទំព័រនគរធំបាទដោយគេហទំព័រនគរធំក៏បានចុះនៅអត្ថន័យទាក់ទងទៅនឹងរឿងរ៉ាវនេះជើងដែរដោយក្នុងនោះខាងគេហទំព័រគ្រាន់តែលើកជាសំណួរថាតើនាយចើមអ៊ូតប្រើរយៈពេលតែមួយឆ្នាំតាមទាន់ខាមរៈសិមុនតើយ៉ាងណាហើយបាទអានេះគឺជាការលើកឡើងជាសំណួរហើយជាការចុះផ្សាយនៅក្នុងគេហទំព័រនគរធំបាទដើម្បីចង់ដឹងអត្ថន័យយ៉ាងណានោះសូមតាមដានជាមួយនឹង
ខ្ញុំបាទទាំងអស់គ្នាដូចតទៅក្នុងកំឡុងពេលតារាចម្រៀងលោកខែមុនថៃហៅខេមរៈសីមុនស្ពេចមកវិចចេញពី Sunday ចូលហងមាសកាលពីដើមឆ្នាំ2017នេះនីជើមដែលជាតារាចម្រៀង Sunday បានប្រកាសជាសាធារណៈហើយថារូបគេអាចជំនួសតំណែងខេមរៈសីមុនបានហើយនាយថែមទាំងកំណត់ត្រឹមតែមួយឆ្នាំប៉ុណ្ណោះនឹងតាមឲ្យទាន់ល្បីស្មើជាមួយនឹងខេមរៈសីមុនផងដែរការដាក់គោលដៅបែបនេះមានន័យថានាយជើមបានកំណត់ឲ្យស្មើមុខខេមរៈសីមុនតាំងពីឆ្នាំ2018ម្ល៉េះហើយនេះហើយបានជាសំណួរពីមហាជនលើកឡើងថាតើឆ្នាំ2019នេះនាយជើមឡើងហួសខេមរៈសីមុនទៅហើយឬក៏នៅមិនអាចតាមទាន់អតីតតារាចម្រៀងហងមាសលោកនូសិបនិយាយថានាយជើមមានសម្លេងខ្លាំងស្រែកខ្ពស់បានហើយបើចង់ឲ្យតាមទាន់ខេមរៈសីមុននោះគឺត្រូវប្រើរយៈពេលថែមទៀតព្រោះលោកជើមនៅក្មេងមានពេលវេលាច្រើនលោកសិបបន្ថែមទៀតថានាយជើមចង់តាមឲ្យទាន់ខេមរៈសីមុនអាចធ្វើទៅបាននៅពេលកមុកចំណុចខ្លាំងរបស់នាយជើមគេអាចជ្រៀងបាត់តាំងតាំងស្រែកខ្ពស់ខ្ពស់បានសម្លេងខ្លាំងក៏ប៉ុន្តែចំណុចខ្សោយវិញគឺនាយជើមស្រែកអស់ប្រលែងតែម្ដងអត់ចេះថ្នមកន្ទុយអញ្ចឹងកន្លែងនឹងហើយពិបាកដែរលោកនោះសិបបន្តថាខ្ញុំយល់ថាបើនាយជើមចង់ឲ្យស្មើមុខខេមរៈសីមុនត្រូវប្រើប្រាស់សម្លេងឲ្យបានត្រឹមត្រូវហើយកុំយកការប្រើប្រាស់សម្លេងទៅលីឡំជាមួយនឹងកំប្លែងបើមិនចឹងទេបទចម្រៀងនោះនឹងប្រើសម្លេងខុសទាំងអស់មិនខាននាយជើមបានបោះបង់អាជីពកំប្លែងនៅ CTN បកស្រវាអាជីពចម្រៀងនៅក្នុងផលិតកម្មសន្តិហើយពេលនេះនាយជើមឡើងកោតខ្លាចជាតារាចម្រៀងត្រូវប៉ាន់ផ្នែកយុវវ័យដែលច្រៀងមួយបទស៊ី1500ទៅ2500ដុល្លារផងទើបធ្វើឲ្យនាយជើមមានលទ្ធភាពទិញផ្ទះមួយល្វែងនិងសង់ផ្ទះឲ្យម្ដាយនៅស្រុកកំណើតខេត្តកំពង់ស្ពឺចំណាយលុយ200,000ដុល្លារទស្សនិកជនមួយចំនួននិយាយថាមុនពេលខេមរៈសីមុនចេញពី Sunday ចូលក្នុងហងមាសតារាកំប្លែងស៊ីតអិនរូបនេះនិងតារាចម្រៀងថោនពេជ្រធនាក៏ជាចំណែកមួយធ្វើឲ្យសីមុនធ្លាក់ខ្សោយជាងមុនមួយផ្នែកដែរព្រោះជើមនិងឋានៈអាចជ្រៀងប្រើប្រាស់សម្លេងបទចម្រៀងដែលខេមរៈសីមុនច្រៀងបានដូចគ្នាដែលឡាយកំឡុងពេលដែលខេមរៈសីមុនច្រកកោនៅហងមាសហើយនាយជើមបានអះអាងថានាយជាអ្នកអង្គុយកៅអីខេមរៈសីមុននៅ Sunday ស្រាប់តែមានចំណងមហាជនបានលើកឡើងថាតើនាយជើមនិងខេមរៈសីមុនពេលនេះអ្នកណាល្បីជាងលោកនោះសិបបន្ថែមថានាយជើមបើចង់អភិវឌ្ឍខ្លួនឲ្យបានល្អជាងនេះឈានទៅដល់ចំណុចដូចខេមរៈសីមុនគួរតែនាយជើមស្វែងយល់ពីលោកព្រះសវត្តឲ្យបានច្រើនពីបច្ចេកទេសច្រៀងការប្រើប្រាស់សម្លេងឲ្យបានត្រឹមត្រូវព្រោះព្រះសវត្តខ្លាំងណាស់គេច្រៀងតាមក្បួនខ្នាតត្រឹមត្រូវហើយរហូតដល់ពេលនេះព្រះសវត្តនៅមិនទាន់ធ្លាក់កូននៅឡើយទេចុងក្រោយតារាជើងចាស់រូបនេះបញ្ជាក់ថាខ្ញុំយល់ថានាយជើមអាចតាមទាន់ខេមរៈសីមុននៅពេលខាងមុខយូរឆ្នាំទៀតនាយជើមត្រូវបានអឺធွာលោកឈុនឡាក់ដែលជាតកែផលិតកម្ម BKS បានទិញរថយន្តទំនើបម៉ាក Toyota Tundra មួយគ្រឿងដែលមានតម្លៃ70,000ដុល្លារហើយពេលនេះនាយមានអង្គរៈឈ្មោះថាតិនជាអ្នកបើកឡានឲ្យដោយខេមរៈសីមុនមានតែកង់ដែរដែលឡាយក្រោយរបូតសង្សារថ្មីស្អាតអស់ម្ដងទៅពីរអ្នកគឺកញ្ញាពុទ្ធសិខូចនិងអូនមីមីធ្វើឲ្យនាយជើមដេកសោកស្ដាយសាច់សោកខ្ចីអតីតសង្សារក្រៃលែងនោះពេលនេះនាយបានមានសង្សារថ្មីខ្ចីញញគឺអូនបេឡាហៅអូនហ្វាដែលពួកគេលោកលឿនដូច
ប្តីប្រពន្ធអញ្ចឹងក៏ប៉ុន្តែអូនហ្វាអះអាងថាពេលនេះនាងនិងនាយចើមរស់នៅផ្ទះផ្សេងគ្នាមិនមែនរស់នៅក្រោមដំបូលផ្ទះជាមួយគ្នានោះទេបាទប្រិមត្តជាទីគោរពនិងជាទីរាប់អានតើលោកអ្នកយល់យ៉ាងម៉េចដែរចំពោះអត្ថបទព័ត៌មានមួយនេះបាទហើយរឿងឡើងកោតមិនឡើងកោតនេះគឺຕົកការដាក់បន្ទុកនេះឲ្យពុកម៉ែបងប្អូនជាពិសេសបណ្ដាហ្វេនមួយចំនួនដែលគាំទ្រទៅនឹងបទចម្រៀងរបស់តារាទាំងពីរឌូនេះគឺលោកខេមរៈសីមុននៃនឹងនីចើមបាទបាទហើយប៉ុណ្ណឹងចាស់ចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីព្យុះភ្លៀងឬកបបប្រែនពេកយប់មិញចំខ្វាន់ចេញវីដេអូឲ្យអ្នកទិញកបបនាងបដូរយកលុយវិញទាំងអស់ដោយដែលព្រះមិត្តបានជ្រាបរួចមកហើយថាកាលពីថ្មីថ្មីនេះនៅលើបណ្ដាញសង្គមមានរឿងដ៏គួរឲ្យចាប់អារម្មណ៍ក្រោយពីពេលផ្ទុះរឿងរ៉ាវជាច្រើនជាមួយនឹងចោមខ្វាន់ដែលជាតារា Facebook ដ៏ល្បីជាមួយអ្នកទិញកាបូបពីនាងដែលថាឲ្យនាងលក់កាបូបខ្លាំងខ្លាយហើយថាកាបូប Original លើពីនេះទៅទៀតមិនត្រឹមតែព្រះមិត្តដែលជាអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នោះទេសូម្បីតែតារាប្រុសស្រីក្នុងនិងក្រៅប្រទេសក៏នៅមិនសុខចេញមុខប្រតិកម្មខ្លាំងខ្លាំងផងដែរធ្វើឲ្យរឿងនេះកាន់តែមានការចាប់អារម្មណ៍ខ្លាំងឡើងខ្លាំងឡើងហើយជាស្ដែងកាលពីយប់មិញនេះអ្នកនាងចុងខ្វាន់ដែលជាអ្នកលក់កាបូបក៏បានចេញមុខធ្វើការបង្ហោះคลิปវីដេអូខ្លីមួយដែលជាការសំទោសជាសាធារណៈនៅលើគណនី Facebook របស់ខ្លួនព្រមទាំងបាននិយាយថានឹងធ្វើការបដិប្រាក់ជូនទៅកាន់អតីតជនវិញថែមទៀតផងចាឲ្យគូរំលឹកផងដែរថាក្នុងคลิปវីដេអូខ្លីជាមួយនាទីនោះអ្នកនាងចំខ្វាន់មិនបានបញ្ជាក់ថាកាបូបទាំងអស់នោះដែលខ្លួនលក់នៅពេលកន្លងនោះជារបស់ copy ឬរបស់ពិតនោះទេដែលគ្រាន់តែសន្យាថានឹងបដិប្រាក់ជូនវិញបើមិនមានការពេញចិត្តនឹងកាបូបរបស់នាងចានេះគឺជារឿងមួយយ៉ាងតែកតងទៅនឹងរឿងកាបូបប្រេនពេកកាលពីយប់មិញនេះស្រាប់តែអ្នកនាងចុងខ្វាន់បានចេញវីដេអូឲ្យអ្នកទិញកាបូបរបស់នាងទាំងអស់បដូរយកលុយវិញទាំងអស់តែម្ដងចា៎ហើយចំពោះបទតាមមកនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមអរគុណលោកអ្នកដែលតែងតែចូលតាមដានជាមួយនឹងវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយជា Subscribe ក៏ដូចជាចូលរួមគុណកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមសូមអរគុណសូមជម្រាបលា